ព្រះសម្មាសម្ពុទ្ធព្រះអង្គមិនទ្រង់ត្រាស់សម្ដែងថាអូអ្នកធ្វើបុណ្យតពុទ្ធបរសាមបានហើយណាតពុទ្ធបរសាមបាសោអបាសិកាទេយុទេយិកានឹងទៅអ្នកធ្វើបុណ្យចំណែកយើងអ្នកបួសនឹងបាច់ធ្វើបុណ្យនៃមិនលោកសម្ដែងចឹងឯណាហ្នឹងហើយដោយយើងសាងបុព្ភនោះដូចជីវិតជាភិក្ខុសង្ឃអ្នកសាងបុព្ភនោះនៃខមៈបារមីនឹងការចិញ្ចាក់សាងបុព្ភនោះការបួសនឹងអានឹងក៏ជាការសំបុណ្យមួយដែរញោម ក៏ជាការសំបុណ្យសំកុសលមួយដែរនៅក្នុងការបំពេញទានការធ្វើទាននេះយើងរាប់ពុស្សដានឹងវាមាន30ឯណោះណាមាន30រួមឲ្យសង្ខេបខ្លីបន្តិចមានសល់10រួមឲ្យខ្លីជាងនឹងទៅទៀតសល់13ទេណាទានបារមីទានឧបបារមីនិងទានបារមត្ថបារមីអញ្ចឹងយើងបំបែក ណាបំបាយ៉ាពី10ហ្នឹងណា1 1ទៅជា3 3មកមានទានបារមីណាមានសីលបារមីនៃខមៈបារមីបញ្ញាបារមីហ្នឹងមានយើងបំបាយ3 3 3រហូតគ្រប់10ហ្នឹងវាទៅជា30អាហ្នឹងយើងរាប់ពុស្សដាហ្នឹងហើយរាប់សង្ខេបមាន10រាប់សង្ខេបខ្លី 3ហ្នឹងទានឧបបាទានបារមីនិងទានបារមត្ថបារមីហ្នឹង អញ្ចឹងការបំពេញទានការធ្វើទាននេះទៀតសោតមិនចាំបាច់តែអ្នកបួសឬក៏អ្នកមិនបួសទេបើយើងមានសន្តានចិត្តក្នុងការធ្វើក្នុងការសង្គ្រោះដល់អ្នកដែលខ្សត់ខ្សោយអ្នកអត់ហ្នឹងយើងដាក់ទៅមិនអីទេណាយើងអ្នកបួសវាខុសហ្នឹងវាណាតែយើងកុំឲ្យតែយើងទៅលួចទៅប្លន់គេអាហ្នឹងមកវាខុសណាសម្រាប់ទោសណាញោមនិយាយពាក្យហ្នឹងចាស់ណាញោមហ្នឹងហើយអញ្ចឹងបានថា ពេលខ្លះគាត់សູ້នឹងរបៀបសູ້សູ້បច្ច័យវិចារអីចឹងទៅណាហ្នឹងហើយណាអញ្ចឹងមិនអត់មិនអីទេមិនខុសទេណាហ្នឹងហើយមិនខុសទេណាប៉ុន្តែបើព្រះអង្គសំដែងនៅក្នុងមហាចោថ្មហ្នឹងហើយនៅក្នុងមហាចោហ្នឹងមហាចោក្នុងសាសនាហ្នឹងវាទាល់តែភិក្ខុសង្ឃហ្នឹងធ្វើជាមេបុណ្យអាហ្នឹងបានភិក្ខុប៉ុន្តែភិក្ខុសង្ឃធ្វើមេបុណ្យហ្នឹងទាល់តែភិក្ខុសង្ឃហ្នឹងឯងធ្វើទៅហើយមានបំណងមួយចង់ បានលៀបសការៈដល់ខ្លួនឯងមានន័យថាដើរគៀងកគៀងអីគេពេលនោះចឹងទៅយកលៀបសការៈយកមកប្រកួតគងខ្លួនឯងចឹងបានព្រះអង្គមិនអោយភិក្ខុសង្ឃធ្វើមេបុណ្យនឹងឯងចឹងណាក៏ប៉ុន្តែដោយបច្ចុប្បន្ននេះខ្វះអីញោមណាភិក្ខុសង្ឃអ្នកបួសលោកធ្វើអ្នកដើមបុណ្យប្រដាំអីនឹងខ្វះអីចឹងបានធម្មថាបើមិនអោយលោកធ្វើអ្នកប្រដាំបុណ្យដឹកនាំបុណ្យញាតិញោមមិនចូលវត្តមិនធ្វើបុណ្យអានឹងវាចឹងណាអញ្ចឹងបានថាសម័យប្រពុ
nâng ai nhận nhôm thọ bờ rin vị này sắc xa bờ vị này nâng